ខ្ញុំព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺស្នើលើពិភពលោកទាំងមូលបានទានហើយមកផែនដីសម្រាប់ទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវអាមែន